Smart Business Club នឹងអាចបង្កើតនៅតាមខេត្តដើម្បីសម្រួលឲ្យអ្នកសិក្សាតាមប្លុកខេត្តនឹងគាត់ប្រមូលជាក្រុមជាសាខា Business Club ហើយបងទៅបណ្ដោះបណ្ដាលនៅទីនោះឬយ៉ាងម៉េចបាទយើងមានផែនការបែបហ្នឹងនៅក្នុងរយៈពេល2ឆ្នាំយើងធ្វើឲ្យបានគ្រប់ខេត្តក្រុងនោះមានមួយខេត្តមួយខេត្តមួយដែលជាទីតាំងអចិន្ត្រៃយ៍ដែលមនុស្សចូលទៅក្នុងនឹងបានដោយមានកម្មវិធីមានឯកសារគ្រប់គ្រាន់សម្រាប់សិក្សារៀនសូត្រហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងក៏នឹងបង្កើតនៅក្រៅប្រទេសទៀតប្រទេសដែលមានប្រជាជនយើងច្រើនដូចជាប្រទេសថៃដូចជាប្រទេសជប៉ុនដូចជាប្រទេសកូរ៉េខាងត្បូងក៏បង្កើតឲ្យមាន Smart Business Club នឹងដែរបាទដើម្បីកសាងធនធានមនុស្សដើម្បីបន្តបង្កបង្កើតបង្កើនដួងព្រលឹងឲ្យរស់ទៅបានអញ្ចឹងណាខ្ញុំឧទាហរណ៍ដូចសាសនាមួយសាសនាព្រះពុទ្ធចុះប្រសិនបើគ្មានវត្តទេទៅជួបជុំគ្នាកន្លែងណាយូរយូរទៅរសាយបាត់ណាមានតែធម៌ត្រូវមានកន្លែងដាក់ធម៌យើងមានកម្មវិធីយើងមានឯកសារយើងមានមេរៀនយើងមានគំនិតយើងត្រូវមានដាក់ត្រូវមានកន្លែងដើម្បីដាក់ទាំងអស់ហ្នឹងហើយវាផ្សារភ្ជាប់ជាមួយនឹងការបង្កើតក្លឹបហ្នឹងយើងមានគម្រោងអាជីវកម្មនៅក្នុងក្លឹបហ្នឹងអញ្ចឹងមួយខេត្តមួយខេត្តមួយខេត្តមួយនឹងមានហើយជំហានដំបូងគឺខេត្តធំៗសិនខេត្តទូទៅតាមក្រោយតំបន់យើងជិះតំបន់បាទបាទតោះទៀតណែបរីឃើញគួយឆ្ងោកឆ្ងោកអត់មានចាលោកគ្រូចង់សួរថាបើសិនជាថ្ងៃណាមួយ Smart Business Club របស់លោកគ្រូមានបញ្ហាអីតើសមាជិកនៅក្នុងក្លឹបទាំងអស់មានផលប៉ះពាល់ឬក៏ជាប់ទៀតតងនឹងបញ្ហារបស់នៃក្លឹបអត់បាត់លោកគ្រូបញ្ហាអីខ្ញុំស្លាប់ហ៎ទេដូចថាថ្ងៃណាមួយក្លឹបយើងគេចោលប្រកាន់ដូចក្លឹបបលគុសុខភាពគេចោលប្រកាន់ថាក្លឹបកំពុងតែធ្វើអីមួយអញ្ចឹងដូចថាក្លឹបយូរទៅថាក្លឹបគេមានក្លឹបមានបញ្ហាដូចទីក្លឹបកំសាន្តអីយើងព្រៀតធៀបគ្នាណាអឺមានការបាញ់បោះមានការបាទតងដល់សមាជិកក្លឹបត្រូវទទួលខុសត្រូវអឺយើងបង្កើតក្លឹបនឹងមកយើងបានត្រៀមទុកថាបើសិនជាមនុស្សស្លាប់ក៏ក្លឹបនឹងនៅតែដើរស្ថាប័នមួយដើរបានរៀនបានគឺអត់មានស្ថាបនិកក៏ត្រូវតែដើរបានណាអញ្ចឹងបាននិយាយអំពីការស្លាប់វាមិនទៀងទេមនុស្សយើងនោះអ្វីដែលយើងមិនអាចដឹងបានយើងដឹងថាយើងកើតថ្ងៃណាអាស្លាប់ថ្ងៃណាយើងមិនដឹងទេដូចមានពាក្យគេថាស្អែកនឹងថ្ងៃស្លាប់មិនដឹងឲ្យមួយណាមកមុនទេណាអញ្ចឹងវាជា system វាជាប្រព័ន្ធវាជារចនាសម្ព័ន្ធអត់ពីយើងត្រូវតែមានវាដើរពីព្រោះកម្មវិធីចំណេះដឹងឥឡូវខ្ញុំឧទាហរណ៍អំពីមេរៀនដែលខ្ញុំចេះទាំងប្រមាណថានៅក្នុងខួរក្បាលរបស់ខ្ញុំមែនទេនេះនៅក្នុងនេះអាក្នុងខួរក្បាលនឹងមានទេប៉ុន្តែអត់ពីខ្ញុំទៅនៅក្នុងនេះមានទាំងអស់ណាហើយប្រឹងថតរាល់ថ្ងៃក៏ដាក់ក្នុងនឹងទាំងអស់ដែរគឺយើងត្រូវតែត្រៀមផានិភ័យទាំងអស់ហ្នឹងហើយបណ្ដោះអ្នកក្រោយទៀតតាមរយៈឯកសារតាមរយៈកម្មវិធីសិក្សាហ្នឹងគឺអ្នកក្រោយដែលគាត់មានគុណសម្បត្តិគ្រប់អ្វីដែលជា requirement របស់យើងគាត់នឹងក្លាយទៅជាអ្នកបណ្ដោះបណ្ដាលបាទមួយទៀតក្នុងករណីថាមានបញ្ហាអីផ្សេងផ្សេងវាអត់មានការពាក់ព័ន្ធទៅនឹងសមាជិកទេព្រោះសមាជិកគឺគ្រាន់តែមកចូលរួមក្នុងការសិក្សារៀនសូត្រក្នុងនោះសមាជិកណាមួយមានបញ្ហាអានោះជារឿងរបស់គាត់ទេបាទឧទាហរណ៍ថាសមាជិកណាមួយគាត់ចូលមកដោយគាត់បានធ្វើរឿងខុសច្បាប់ពីមុនមកហើយអានោះជារឿងរបស់គាត់ទេយើងនៅក្នុងហ្នឹងអត់មានការពាក់ព័ន្ធគ្នាទៅលើកម្មសិទ្ធិឬក៏សហការីនៃបទល្មើសអីទេគឺយើងសហការគ្នារួមគ្នាក្នុងគោលដៅបង្កើត
ថ្នាក់បណ្ដុះបណ្ដាលបង្កើតមេរៀនបង្កើតកម្មវិធីតែប៉ុណ្្នឹងឯងអត់មានរឿងប្រះចាក់ទៅរឿងអីផ្សេងផ្សេងសម្បែងនយោបាយក៏អត់ចូលដែរណានយោបាយក៏អត់ចូលដែរតែបើសិនជានរណាធ្វើបាក់ធ្វើនយោបាយហើយចូលមកក្នុងហ្នឹងហើយគេមានបញ្ហានយោបាយអានឹងរឿងរបស់គេទេមិនរឿងរបស់សមាជិកយើងទេចា៎បាទហើយក្លឹបកំសាន្តមួយចំនួនដូចមានអ្នកទៅជក់គ្រឿងញៀនក្នុងហ្នឹងអាហ្នឹងក្លឹបកំសាន្តផ្សេងក្លឹបកំសាន្តផ្សេងក្លឹបសិក្សារបស់យើងនេះផ្សេងក្លឹបសិក្សារបស់យើងអត់មានទៅលេងរបស់លេងអានេះអាគ្រឿងញៀនហ្នឹងទេលក្ខខណ្ឌបើសិនជាសមាជិកណាមួយប្រពុតអាហ្នឹងរឿងរបស់គាត់ហើយយើងអត់ឲ្យចូលបើយើងដឹងយើងអត់ឲ្យចូលបាទណាយកនេះគង់អីយកប្រពន្ធយកអីប៉ុណ្ណឹងណារឿងណាមានស្រីមានអីអាហ្នឹងរឿងរបស់គង់ហើយយើងនឹងបដោះស្មារតីឲ្យយុវជននិងអ្នកជំនួយហ្នឹងកុំឲ្យយកប្រពន្ធច្រើនស្រីស្រីគុកបាទសាលស្រីស្រីក៏គុកចឹងចេះតែថាអញ្ចឹងបានប្រុសប្រុសចេះតែបានដៃបើខ្ញុំឲ្យមានស្រីឲ្យស្រីទៅមានណាវិញមានប្រពន្ធអត់អីទេយើងធ្វើជំនួយណាកាលណាយើងប្រព្រឹត្តរឿងផ្ដេសផ្ដាសអ្វីៗមួយអាចរលាយដែល Warren Buffett គាត់បាននិយាយថាចំការគេឈ្មោះរបស់យើងយើងកសាង20ឆ្នាំតែអាចរលាយទៅវិញត្រឹមតែ2វិនាទីឯងបាទតើតើទៀតមកសំសួរសំណួរទៀតអញ្ចឹងសួរសំណួរតែគេបងតើមានក្រុមប្រឹក្សាយោបល់ភ្លាមភ្លាមដែរឬអត់ឧទាហរណ៍ថាខ្ញុំមានដៃគូជាមួយចង់ភាសាសម្រាប់ចិត្តមួយតែខ្ញុំអត់ទាន់ច្បាស់លាស់ចង់មកសួរភ្លាមភ្លាមតើមាននេះក្លឹបតើមាននេះរឿងភ្លាមភ្លាមនេះអត់មានទេហើយក៏កុំឲ្យមានទម្លាប់ធ្វើអីរឿងភ្លាមភ្លាមអញ្ចឹងដែរណាត្រូវមានទម្លាប់ធ្វើអីមួយដែលមានផែនការយ៉ាងហោចណាស់ក៏ត្រូវមានការណាត់ដែរណាលុះត្រាក្នុងករណីចាំបាច់អាហ្នឹងជារឿងផ្សេងករណីគ្រោះថ្នាក់ចរាចរណ៍ករណីអីហ្នឹងផ្សេងៗប៉ុន្តែរឿងផែនការរបស់យើងក្នុងការពិភាក្សាសូម្បីយើងទៅប្រឹក្សាជាមួយមេធាវីក៏គេត្រូវតែដាក់ពេលវេលាសូម្បីតែយើងទៅកាត់សក់ជុំកាលទៅកក់កក់កន្លែងមួយគេទៀតអ្នកខ្លះតដេកសន្តាគារទេប៉ិនខលតកក់មុនហើយហ៎អញ្ចឹងកុំឲ្យយើងមានទម្លាប់ធ្វើអីមួយដែលអត់មានផែនការធ្វើភ្លាមភ្លាមព្រោះភ្លាមភ្លាមនេះមានតែរឿងបលិសពេទ្យដែលគេសង្គ្រោះបន្ទាន់ដែលគេមានការប្រចាំការទេដែលគេអាចធ្វើទៅបាននោះបាទអញ្ចឹងកម្មវិធីរបស់យើង live មួយសប្តាហ៍ម្ដងកម្មវិធីជួបជុំមួយខែម្ដងបើសិនជាក្នុងករណីដែលយើងមានបញ្ហាយើងត្រូវតែធ្វើការណាត់ជួបគណៈគ្រប់គ្រងឬក៏ស្ថាបនិកឬក៏គ្រូបណ្ដុះបណ្ដាលឬក៏ប្រធានក្រុមហ៊ុនដែលមានការពាក់ព័ន្ធឬក៏អ្នកច្បាប់ដែលមានដែលយើងចង់ដឹងនឹងឯងធ្វើការណាត់ជួបណាមិនមែនដោះស្រាយភ្លាមភ្លាមកើតទេសូមបញ្ជាក់កន្លែងហ្នឹងឲ្យហើយហើយក៏កុំឲ្យមានទម្លាប់អញ្ចឹងដែរខ្ញុំចង់មានន័យថាយកថាក្រុមហ៊ុនមួយនេះគេចិត្តខ្សែធនឬចិត្តអីចឹងយើងចង់ទៅទៅទិញឬទៅអីតែការស្រាវជ្រាវរបស់យើងនឹងវាមិនទាន់បានច្បាស់លាស់បាទនិយាយគាត់តែចង់ភាសាភ្លាមភ្លាមថាតើយើងគួរទៅទិញឬភ្លាមភ្លាមហ្នឹងប្រហែលនាទីវាអាចថាមួយថ្ងៃឬពីរថ្ងៃចឹងមួយថ្ងៃពីរថ្ងៃត្រូវធ្វើការណាត់ត្រូវធ្វើការណាត់ណាបាទបាទព្រោះឧទាហរណ៍ថាក្រុមហ៊ុនខ្សែធនយើងចង់ទិញវាមានចំណុចដែលយើងត្រូវសិក្សាចំណុចអីខ្លះបាទសិក្សា background អីខ្លះសិក្សាប្រវត្តិអីខ្លះសិក្សាបំណុលអីខ្លះសិក្សាការចប់បន្ទុកអីខ្លះ